លុយជាឱសថដ៏ស័ក្តិសិទ្ធិលុយជាអ្នកគិតស្រាយបញ្ហាលុយជាអ្នកផ្ដល់នូវប្រាជ្ញាលុយជាអ្នកតាអត់វិញ្ញាណលុយជាថ្នាំពឹសដ៏សាហាវលុយជាជាប់កៅស្អិតជាប់ប្រាណលុយជាគ្រូធ្មប់យ៉ាងចំណានលុយជាក្តារស្ពានឆ្លងឧបសគ្គលុយជាឱសថមានមុខមុតលុយជាអាវុធឈាមប្រឡាក់លុយជាឧបករណ៍យកធ្វើធ្នាក់លុយជាអន្តៈតៈជីវិតលុយជាទឹកខ្មុំជាតិផ្អែមឆ្ងាញ់លុយជាសំឡាញ់យ៉ាងចិត្តដិតលុយជាតន្ត្រីថ្នាក់ថ្នមចិត្តលុយជាខ្សែរឹតរបស់ព្រានលុយជាសត្រូវនិងអ្នកក្រលុយជាអ្នកល្អនិងអ្នកមានលុយជាសន្ទូចស្ទូចអ្នកឃ្លានលុយជាជើងពានត្រឲ្យខ្ពស់លុយជាដុំពេជ្រមានតម្លៃលុយជាអ្នកឆ្នៃគេកិត្តិយសលុយជាអ្នកធ្វើឲ្យខូចឈ្មោះលុយជាចំនួនអ្នកលោកលន់